ចម្ងាយត្រឹមតែជាង3គីឡូម៉ែត្រទៅប៉ុណ្ណោះធ្វើឲ្យឧបទ្ធកវរៈទាំងមូលត្រូវបានបែងចែកជា2ប្រៀបបីដូចជាពិភពលោកពីរផ្សេងគ្នាអញ្ចឹងចាប់តាំងពីពេលដែលមានសង្គ្រាមដ៏សាហាវឃោរឃៅនៅក្នុងទសវត្សឆ្នាំ1950មកប្រទេសកូរ៉េខាងត្បូងដែលបានដឹកនាំតាមលទ្ធិប្រជាធិបតេយ្យបានប្រែក្លាយទៅជាប្រទេសដ៏ទំនើបខាងបច្ចេកវិទ្យានិងមានសេដ្ឋកិច្ចដ៏ខ្លាំងក្លាមួយរបស់ពិភពលោកចំណែកឯប្រទេសកូរ៉េខាងជើងវិញដែលប្រកាន់របបដឹកនាំខាងកុម្មុយនីសបានកាត់ផ្តាច់ខ្លួនចេញពីពិភពលោកហើយក៏ជាប្រទេសមួយដែលមានការធ្វើពាណិជ្ជកម្មអន្តរជាតិតិចតួចបំផុតដោយសារតែបែបនេះឯងទើបប្រជាជនភាគច្រើនរស់នៅក្នុងសភាពក្រីក្រយ៉ាងខ្លាំងសម្រាប់បងប្អូនណាមិនដឹងប្រទេសកូរ៉េទាំងពីរនេះត្រូវបានគេចាត់ទុកថានៅតែបន្តក្នុងស្ថានភាពមានសង្គ្រាមរហូតដល់ពេលបច្ចុប្បន្ននេះអ្វីបើសង្គ្រាមក្តៅដែលបានបង្ហូរឈាមស្រស់ជាមួយនឹងគ្នាត្រូវបានបញ្ឈប់នៅក្នុងឆ្នាំ1953ក៏ពិតមែនក៏ប៉ុន្តែវាគ្រាន់តែជាកិច្ចព្រមព្រៀងឈប់បាញ់តែប៉ុណ្ណោះដោយជាស្ដែងពួកគេនៅតែបន្តធ្វើសង្គ្រាមជាមួយនឹងគ្នារហូតមកដូចនេះហើយទើបយើងតែងតែឃើញមានការធ្វើសមយុទ្ធយុធាការបាញ់សាកល្បងក្របីនុយក្លីនិងការគំរាមកំហែងគ្នានឹងគ្នាគ្រប់បែបយ៉ាងដោយភាគីទាំងសងខាងគឺបានត្រៀមខ្លួនជានិច្ចក្នុងការធ្វើសង្គ្រាមបង្រួបបង្រួមគ្នាឡើងវិញក្នុងក្រមមជ្ឈបាយចំពោះប្រទេសកូរ៉េខាងជើងដែលស្ថិតក្រោមការដឹកនាំដោយលោកគឹមចុងអណេះវិញលោកតែងតែធ្វើការគម្រាមកំហែងគេឯងអស់ជាច្រើនទសវត្សរ៍ណាស់មកហើយហើយមកដល់ឥឡូវនេះគឺជាឆ្នាំទី13ដែលលោកកំពុងតែគ្រប់គ្រងប្រទេសកូរ៉េខាងជើងដោយប្រើអំណាចបដិការខ្លាំងបំផុតលោកគឹមចុងអនបានព្យាយាមធ្វើទេសាល្បងយ៉ាងខ្លាំងក្លាអំពីសមត្ថភាពនុយក្លីនិងកម្មវិធីមីស៊ីលដែលបានបាញ់សាល្បងរំលោភប្រទេសជប៉ុនយ៉ាងផ្កើនទៅនឹងច្បាប់អន្តរជាតិដែលនេះវាបានបញ្ជាក់ថាលោកគឹមចុងអនគឺមានគោរពនិងមិនខ្លាចរអានរណាទាំងអស់បន្ថែមពីនេះនៅដើមឆ្នាំ2024លោកគឹមចុងអុនបានដកចេញនូវគោលដៅនៃការបង្រួបបង្រួមកូរ៉េដល់សុខសន្តិភាពចេញពីរដ្ឋធម្មនុញ្ញហើយលោកក៏បានប្រកាសថាលោកមានសិទ្ធិបំផ្លាញប្រទេសកូរ៉េខាងត្បូងឲ្យរលីសាបសូន្យបានត្រូវហើយបងប្អូនទាំងអស់គ្នាបើយើងមើលទៅលើទង្វើរបស់លោកគឹមចុងអុននេះគឺលោកចូលចិត្តដើរគំរាមគេឯងនិងចង់ធ្វើសង្គ្រាមសឹងតែមិនអាចខានបានដូច្នេះមានសំណួរមួយបានចោទសួរថាប្រសិនបើនៅថ្ងៃណាមួយលោកគឹមចុងអុនបានសម្រេចចិត្តបើកការវាយប្រហារទៅលើប្រទេសកូរ៉េខាងត្បូងបែបសង្គ្រាមផ្ដៅដ៏ធំនោះតើវានឹងមានលក្ខណៈបែបណាសហបែបណាហើយនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកសេណារីយ៉ូសំខាន់ៗដែលអ្នកវិភាគជុំវិញពិភពលោកបានលើកឡើងយកមកពិភាក្សាគ្នាWho I want to be. Idol. I'm confident.ដោយដែលបងប្អូនបានដឹងរួចមកហើយថាសង្គ្រាមក្តៅរវាងប្រទេសទាំងពីរនេះគឺបានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ1950ដែលស្ថានភាពនៅពេលនោះគឺពិភពលោកទាំងមូលកំពុងតែធ្លាក់ចូលនៅក្នុងសង្គ្រាមត្រជាក់រវាងមនុស្សកុម្មុយនីសនិងកុម្មុយនីសប្រទេសកូរ៉េខាងជើងដែលទទួលឥទ្ធិពលកុម្មុយនីសនិងជំនួយពីសហភាពសូវៀតបានបើកការវាយប្រហារឈ្លានពានទៅលើប្រទេសកូរ៉េខាងត្បូងនិងបានវាយលុកបានសឹងតែទាំងស្រុងសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិបែបសេរីនិយមបានមើលឃើញថាដូចជាមិនសល់ស្រួលក៏បានចូលមកជួយប្រទេសកូរ៉េខាងត្បូងនិងបានវាយបកខាងជើងមកវិញរហូតជិតដល់របងផ្ទះប្រទេសចិន
ចិនឯនេះវិញបន្ទាប់ពីបានឃើញថាកងទ័ពរបស់សហរដ្ឋអាមេរិកចូលមកគៀកជិតដល់របងផ្ទះរបស់ខ្លួនបែបនេះមេដឹកនាំចិនក៏បានបញ្ជូនកងទ័ពមួយជួយកូរ៉េខាងជើងនិងបានរុញច្រានកងទ័ពកូរ៉េខាងត្បូងមកវិញបន្ទាប់ពីមានការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញនេះវាបានបណ្ដាលឲ្យមានមនុស្សស្លាប់ប្រហែលជា4លាននាក់រួមទាំងជនស៊ីវិលទាំងសងខាងហើយទីក្រុងធំៗក៏ត្រូវបានបំផ្លាញដោយសារតែការទម្លាក់គ្រាប់បែកអស់រយៈពេល3ឆ្នាំនៃសង្គ្រាមនេះភាគីទាំងពីរក៏បានធ្វើកិច្ចព្រមព្រៀងឈប់បាញ់នៅខែកក្កដាឆ្នាំ1953ហើយជាលទ្ធផលប្រទេសកូរ៉េក៏បានបែងចែកទៅជារដ្ឋ2ហើយការបែងចែកនេះត្រូវបានគេសន្មតថាជាការសម្រេចដោយបណ្ដោះអាសន្នតែប៉ុណ្ណោះត្រូវហើយកិច្ចព្រមព្រៀងឆ្នាំ1953នេះគ្រាន់តែជាកិច្ចឈប់បាញ់តែប៉ុណ្ណោះដោយវាមិនមែនជាកិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមដោយសុខសន្តិភាពនោះទេពោលគឺភាគីទាំងសងខាងបានអះអាងថាខ្លួនគឺជារដ្ឋាភិបាលថោកច្បាប់ហើយមកដល់ពេលនេះស្ថានភាពកូរ៉េទាំងពីរគឺកំពុងតែស្ថិតនៅក្នុងស្ថានភាពមានសង្គ្រាមមកដែរមានសំណួរដ៏ធំមួយបានចោទសួរថាតើវាអាចទៅរួចទេដែលប្រទេសទាំងពីរនេះអាចមានសង្គ្រាមក្តៅជាមួយនឹងគ្នាឡើងវិញហើយវាអាចកើតឡើងបានដល់របៀបណាជាការពិតណាស់បើទោះបីជាសង្គ្រាមក្តៅត្រូវបានរំលងអស់71ឆ្នាំក៏ដោយក៏ប្រទេសទាំងពីរនេះតែងតែធ្វើការគម្រាមកំហែងគ្នាទៅវិញទៅមកជានិច្ចជាពិសេសគឺប្រទេសកូរ៉េខាងជើងតែម្ដងបើមើលទៅលើទង្វើរបស់កូរ៉េខាងជើងសពថ្ងៃនេះគឺមិនចង់បានសុខសន្តិភាពឡើយពោលគឺលោកគីមចុងអ៊ុនតែងតែបង្កជាជម្លោះគ្រប់រូបភាពជាស្ដែងនៅក្នុងខែមករាឆ្នាំ2024នេះកូរ៉េខាងជើងបានបាញ់គ្រាប់ផ្លោងកំភ្លើងធំជាង200គ្រាប់ចេញពីឆ្នេរសមុទ្រភាគខាងលិចរបស់ខ្លួនឆ្ពោះមកកាន់កោះកូរ៉េខាងត្បូងទាំងអស់នេះជាការពិតណាស់កាលពីឆ្នាំ2010កូរ៉េខាងជើងធ្លាប់បានបាញ់កំភ្លើងធំរបស់ខ្លួនជាច្រើនលើកជាច្រើនសារណាស់មកហើយមកលើកោះទាំងអស់នេះនិងបានសម្លាប់មនុស្សអស់4នាក់បន្ថែមទៀតទង្វើរបស់កូរ៉េខាងជើងមួយនេះត្រូវបានកូរ៉េខាងត្បូងចោទថាជាអ្នកបង្កហេតុឲ្យមានសង្គ្រាមកាន់តែក្តៅមិនត្រឹមតែប៉ុណ្ណឹងទេកូរ៉េខាងជើងបានបង្កើតកម្មវិធីអាវុធនុយក្លេអ៊ែរការបាញ់សាកល្បងគ្រាប់មីស៊ីលរំលងប្រទេសជប៉ុនការវាយប្រហារតាមអ៊ីនធឺណិតការគំរាមកំហែងសន្តិសុខគ្រប់បែបយ៉ាងដែលលោកគីមចុងអ៊ុនបានប្រព្រឹត្តដោយមិនខ្លាចរអាអ្វីទាំងអស់ទង្វើទាំងអស់នេះហើយត្រូវបានគេចាត់ទុកថាជាការគំរាមកំហែងដែលអាចឈានទៅដល់ការផ្ទុះសង្គ្រាមក្តៅនៅក្នុងថ្ងៃណាមួយហើយបញ្ហាទាំងអស់នេះហើយខ្ញុំបានជឿជាក់ថាបងប្អូនយើងប្រកាសជាបានឮច្រើនណាស់មកហើយតាមរយៈការផ្សាយព័ត៌មានផ្សេងៗមកដល់ចំណុចនេះយើងអាចសម្លៃមើលបានហើយថាប្រសិនបើនៅក្នុងថ្ងៃណាមួយស្រាប់តែមានការផ្ទុះនៅសង្គ្រាមធំក្តៅដោយមានការព្រមព្រៀងទុកមុនតើសង្គ្រាមនៅឧបទ្វីបកូរ៉េនឹងមានលក្ខណៈបែបណាហើយសាហាវបែបណាវិញជាការពិតណាស់គោលដៅធំចម្បងដែលកូរ៉េខាងជើងនឹងធ្វើការវាយប្រហារគឺរដ្ឋធានីសេអ៊ូលបើគិតរយៈចម្ងាយពីខ្សែមន្ទាត់ DMC មកកាន់រដ្ឋធានីសេអ៊ូលនេះគឺវាមានចម្ងាយត្រឹមតែ40គីឡូម៉ែត្រតែប៉ុណ្ណោះហើយទីក្រុងសេអ៊ូលនេះគឺជាទីក្រុងដែលមានភាពជឿនលឿនខ្លាំងបំផុតមួយប្រហែលជា 70% នៃសេដ្ឋកិច្ច 1.67 ត្រីលានដុល្លាររបស់កូរ៉េខាងត្បូងនេះគឺជាតំបន់សេដ្ឋកិច្ចដ៏កំពូលមួយរបស់ពិភពលោករួមមានក្រុមហ៊ុន Samsung, LG, ក្រុមហ៊ុន Hyundai និងក្រុមហ៊ុន Kia ជាដើមបើទោះបីជាមានសង្គ្រាមនៅក្នុងរយៈពេលខ្លីក៏ដោយរាជធានីសេអ៊ូលនឹងដួលរលំជាមួយនឹងការកាត់ផ្តាច់ការផ្គត់ផ្គង់ផ្សេងៗជាពិសេសគឺខ្សែសង្វាក់ការផ្គត់ផ្គង់បន្ទះឈីបហើយសេដ្ឋកិច្ចពិភពលោកទាំងមូលនឹងត្រូវប៉ះពាល់ដូចគ្នាដែរបើយោងតាមអ្នកជំនាញបានធ្វើការវិភាគថាលោកគីមចុងអ៊ុនអាចកំទេចទីក្រុងសេអ៊ូលដោយមិនចាំបាច់ប្រើអាវុធប្រឡាយលោកឡើយពោលគឺយោធាកូរ៉េខាងជើងមានគ្រាប់រ៉ុកកែតនិងគ្រាប់កំភ្លើងធំយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងចម្ងាយពីទីក្រុងសេអ៊ូលតាមការស្រាវជ្រាវអ្នកជំនាញបានវិតម្លាយថាលោកគីមចុងអ៊ុនអាចបាញ់គ្រាប់រ៉ុកកែត10,000គ្រាប់ក្នុង1នាទីហើយវាអាចសម្លាប់មនុស្ស300,000នាក់នៅក្នុងសង្គ្រាមនៅថ្ងៃទី1បានយ៉ាងងាយស្រួល
តែបើយោងតាមការវិភាគឆ្នាំ2020 The Rand បានឲ្យដឹងថាការបាញ់កំភ្លើងធំនិងគ្រាប់រ៉ាកែតត្រឹមតែ1នាទីទេគឺអាចបណ្ដាលឲ្យទីក្រុងស៊ីអ៊ូលនឹងមានអ្នកស្លាប់និងអ្នករងរបួសជិត 15,000 នាក់យ៉ាត្រឹមត្រូវឲ្យបងប្អូនទាំងអស់គ្នាត្រឹមតែ1នាទីទេគឺអាចសម្លាប់មនុស្សបានរហូតដល់ 15,000 នាក់ហើយប្រសិនបើការប្រយុទ្ធគ្នាបន្តរហូតដល់1ម៉ោងឬក៏2ម៉ោងនឹងចំនួនអ្នកស្លាប់នឹងកើនឡើងរហូតដល់រាប់ម៉ឺននាក់បន្ថែមទៀតបន្ថែមពីនេះប្រសិនបើលោកគីមជុងអ៊ុនសម្រេចបាញ់គ្រាប់ផ្លោងចូលក្នុងទីក្រុងស៊ីអ៊ូលដោយកំណត់យកតែប្រជាជនសុទ្ធសាធនោះច្បាស់ណាស់ចំនួនអ្នកស្លាប់នឹងចេះតែកើនឡើងព្រោះថានៅក្នុងទីក្រុងស៊ីអ៊ូលនេះគឺមានប្រជាជនប្រមាណជា26លាននាក់ដែលនេះត្រឹមតែថ្ងៃទី1នៃសង្គ្រាមតែប៉ុណ្ណោះគឺលោកគីមចុងអ៊ុនអាចសម្លាប់មនុស្សបានដោយងាយស្រួលដោយមិនចាំបាច់ប្រើក្របីនុយក្លេអ៊ែរឬក៏អាវុធគីមីផងស្របពេលជាមួយគ្នានេះផងដែរទីហានអង្គភាពពិសេសរបស់លោកគីមចុងអ៊ុនប្រមាណជា200,000នាក់នឹងព្យាយាមឆ្លងកាត់តាមព្រំដែនដីគោកផ្លូវសមុទ្រផ្លូវអាកាសនិងរូងក្រំដីជាដើមនេះបើយោងតាមក្រសួងការពារជាតិរបស់កូរ៉េខាងត្បូងគោលដៅធំបំផុតរបស់ពួកគេនឹងចូលមកកំទេចស្ពានហេដ្ឋារចនាសម្ព័ន្ធនៅលើទន្លេហានដែលជាទន្លេមួយដែលវាបានហូរកាត់នៅក្នុងទីក្រុងស៊ីអ៊ូលនឹងហើយមូលហេតុដែលពួកគេមកកំទេចស្ពានតាមទន្លេហាននេះគឺពួកគេធ្វើឲ្យមនុស្សនៅក្នុងទីក្រុងរាប់លាននាក់ពិបាកក្នុងការរត់ភៀសខ្លួនទៅចុងភៀសខាងត្បូងនៃឧបទ្វីបដែលមានប្រជាជនតិចតួចបំផុតការធ្វើដូច្នេះកូរ៉េខាងជើងអាចកាត់ផ្តាច់ទីក្រុងស៊ីអ៊ូលជាពីរផងអាចទប់ស្កាត់ប្រជាជននៅក្នុងទីក្រុងស៊ីអ៊ូលនឹងមិនឲ្យរត់គេចខ្លួនពីការវាយប្រហារមួយនេះផងនិងដើម្បីងាយស្រួលក្នុងការប្រើប្រាស់អាវុធសារធាតុគីមីបាញ់ចូលក្នុងទីក្រុងផងត្រឹមត្រូវហើយបងប្អូនទាំងអស់គ្នាប្រទេសកូរ៉េខាងជើងនេះគឺមានអាវុធគីមីដ៏សាហាវនៅក្នុងឆ្នាំ2009ក្រុមវិបត្តិអន្តរជាតិបានរាយការណ៍ថាប្រទេសកូរ៉េខាងជើងនេះគឺអាចមានស្តុកទុកអាវុធគីមីប្រហែលជា 2,500 ទៅ500តោនហើយនៅក្នុងនោះរួមមានទាំងអូស្មាន마스터សារិននិងថ្នាំបំពុលគីមីផ្សេងទៀតដែលអាចបណ្ដាលឲ្យខ្វិននិងសម្លាប់មនុស្សបានយ៉ាងងាយជាក់ស្ដែងអ្នកប្រវត្តិសាស្ត្រយោធាលោករីតខូប៊ីបានធ្វើការប៉ាន់ប្រមាណថាប្រសិនបើលោកគីមចុងអ៊ុនសម្រេចប្រើអាវុធគីមីប្រភេទសារិននេះមកវាយប្រហារនៅក្នុងសង្គ្រាមមែនវាអាចសម្លាប់មនុស្សរហូតដល់ 2.5 លាននាក់ហើយនឹងមានមនុស្ស7លាននាក់ផ្សេងទៀតនឹងរងរបួសនៅក្នុងទីក្រុងស៊ីអ៊ូលបុរសស្ត្រីកុមារនិងស្លាប់យ៉ាងអនយធម្មតាមដងផ្លូវនៅក្នុងទីក្រុងដ៏មានបំផុតមួយនេះហើយវានឹងក្លាយទៅជាធាតកម្មទ្រង់ទីធំដែលកម្រនឹងឃើញនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិអូខេប្រសិនបើបងប្អូនចង់ដឹងថាអាវុធគីមីទាំងអស់នេះវាសាហាវយ៉ាងណាបងប្អូនអាចចូលមើលវីដេអូនេះបានលោកគីមចងណាមដែលជាបងប្រុសពាក្យកណ្ដាលរបស់លោកគីមចងអូននេះគឺត្រូវបានស្លាប់ដោយសារតែនារី2នាក់បានលួចទៅបំពុលគាត់ឲ្យស្លាប់ត្រឹមតែរយៈពេលខ្លីតែប៉ុណ្ណោះនិយាយទៅគឺថ្នាំបំពុលទាំងអស់នេះគឺវាសាហាវខ្លាំងមែនទែនបងប្អូនអ្នកគ្នាដាក់តែបន្តិចទេគឺដឹងក៏ស្លាប់បាត់បង់ជីវិតតែម្ដងក៏ប៉ុន្តែយ៉ាងណាក៏ដោយកូរ៉េខាងត្បូងមិនមែនអង្គុយស្ងៀមស្ងៀមឲ្យលោកគីមចុងអ៊ុនមកវាយប្រហារដោយស្រួលស្រួលនោះទេកូរ៉េខាងត្បូងក៏បានត្រៀមខ្លួនជាការស្រេចក្នុងការប្រយុទ្ធតបតនៅក្នុងសង្គ្រាមក្តៅមួយនេះផងដែរដោយដែលបងប្អូនបានដឹងអញ្ចឹងមកទល់ពេលបច្ចុប្បន្ននេះកូរ៉េខាងត្បូងគឺជាប្រទេសមួយដែលមានភាពរីកចម្រើនខ្លាំងផ្នែកសេដ្ឋកិច្ចហើយគ្រាន់តែថវិកាការពារជាតិរបស់កូរ៉េខាងត្បូងគឺធំជាងកូរ៉េខាងជើងនឹងទាំងមូលតែម្ដងប្រកបណាស់លុយធំបច្ចេកវិទ្យាខាងគ្រឿងអាវុធក៏ទំនើបទំនើបដែរតួយ៉ាងកូរ៉េខាងត្បូងមានប្រព័ន្ធការពារដែនអាកាសដែលហៅថា Patriot គឺវាអាចមានសមត្ថភាពបាញ់ទម្លាក់យន្តហោះចម្បាំងរបស់កូរ៉េខាងជើងភ្លាមៗប្រសិនបើហ៊ានទៅហោះចូលបន្ថែមពីនេះកូរ៉េខាងត្បូងមានទាហានសកម្មជិត60ម៉ឺននាក់ក៏ដូចជាមានកងកម្លាំងបម្រុងប្រមាណជា 3.1 លាននាក់មិនត្រឹមតែប៉ុណ្ណឹងទេពួកគេក៏មានទាហានរបស់សហរដ្ឋអាមេរិកចំនួន 28,500 នាក់ផងដែរដែលមានមូលដ្ឋានពាសពេញផ្ទៃប្រទេសដែលនេះគឺមិនទាន់អស់ទេប្រសិនបើមានសង្គ្រាមមែនច្បាស់ណាកងយោធារបស់សហរដ្ឋអាមេរិកដែលមានមូលដ្ឋាននៅកន្លែងផ្សេងៗគ្នានឹងចេញមកជួយកូរ៉េខាងត្បូងជាមិនខាន
តែយ៉ាងណាក៏ដោយប្រសិនបើយើងធ្វើការប្រៀបធៀបគ្នារវាងកងកម្លាំងផ្នែកដីគោករបស់កូរ៉េខាងជើងដែលមានដូចជាកងកម្លាំងផ្នែកយោធាកំភ្លើងធំរថក្រោះអីនឹងគឺយើងឃើញថាប្រទេសកូរ៉េខាងជើងគឺមានចំនួនច្រើនដាច់ឆ្ងាយក៏ប៉ុន្តែចំនួនច្រើនតែប្រមាណមិនមែនជារឿងសំខាន់ទេអ្វីដែលសំខាន់នោះតើមួយណាខ្លាំងជាងបើទោះបីជាកូរ៉េខាងត្បូងមានចំនួនប្រមាណតិចមែនតែកងកម្លាំងយោធាទាំងអស់គឺសុទ្ធសឹងតែមានការហ្វឹកហាត់បានល្អប្រសើរជាងហើយបើគ្រឿងសុភាពវុធអីនឹងគឺកូរ៉េខាងត្បូងមានសុទ្ធតែទំនើបទំនើបចំនួនចុងក្រោយទាំងអស់បន្ថែមពីនេះកូរ៉េខាងត្បូងគឺមានប្រៀបខ្លាំងទៅលើផ្នែកដែនអាកាសហើយបើយើងសម្លឹងទៅមើលបរិមាណចំនួនយន្តហោះចម្បាំងឯនេះវិញគឺកូរ៉េខាងត្បូងមានចំនួនបរិមាណច្រើនជាងហើយគុណភាពគឺល្អប្រសើរជាងដាច់ឆ្ងាយតួយ៉ាងកូរ៉េខាងត្បូងមានយន្តហោះចម្បាំង AUF-35 ដែលបំពាក់ទៅដោយមីស៊ីលលើដែនអាកាសចំនួនចុងក្រោយបំផុតហើយប្រសិនបើបងប្អូនចង់ដឹងថាវាខ្លាំងដល់កម្រិតណាបងប្អូនអាចឆែក YouTube បន្ថែមបានគឺ AUF-35 នេះគឺវាពិតជាខ្លាំងមែនទែនកូរ៉េខាងត្បូងដែលមានជំនួយពីសហរដ្ឋអាមេរិកនិងប្រើប្រាស់កងកម្លាំងផ្នែកដានអាកាសដើម្បីកំទេចគោលដៅរបស់កូរ៉េខាងជើងផ្សេងៗដែលមានដូចជាមជ្ឈមណ្ឌលបញ្ជាការកន្លែងផ្ទុកអាវុធកន្លែងបាញ់រ៉ុកកែតរ៉ាដាកន្លែងយោធាកន្លែងផ្ទុកកាំជ្រួចនិងកន្លែងផ្ទុកនុយក្លេអ៊ែររបស់កូរ៉េខាងជើងឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដោយនេះការវាប្រហារប្រទេសកូរ៉េខាងជើងតាមដែនអាកាសគឺជារឿងមួយដ៏ស្រួលបំផុតក្នុងការចាប់យកគោលដៅសំខាន់ៗហើយកូរ៉េខាងជើងគឺគ្មានកលលអ្វីមកលោតហក់ជាមួយនៅខាងត្បូងទេព្រោះថាខាងត្បូងគេមានយន្តហោះចម្បាំងសាហាវសាហាវនិងមានអត្តពលខ្លាំងជាងបើនិយាយពីកងកម្លាំងខាងជើងទឹកវិញក៏មិនខុសគ្នាដែរប្រព័ន្ធសុភាវុធផ្សេងៗទៀតដូចជានាវាមួយទឹករបស់កូរ៉េខាងជើងនេះគឺភាគច្រើនជាកប៉ាល់ក្រុមទឹកតូចៗដែលមិនអាចទៅណាបានឆ្ងាយពីឆ្នេរសមុទ្រព្រោះវាងាយនឹងឲ្យដៃគូសត្រូវតាមចាប់បានហើយដូចដែលយើងបានដឹងអញ្ចឹងនាវាចម្បាំងរបស់ប្រទេសកូរ៉េខាងត្បូងគឺជានាវាចម្បាំងដែលមានភាពទំនើបទំនើបច្រើនដែលវាមានភាពងាយស្រួលក្នុងការកំទេចនៅនាវាចម្បាំងរបស់ប្រទេសកូរ៉េខាងជើងបានយ៉ាងងាយស្រួលដែលនេះត្រឹមតែរយៈពេលតែមួយថ្ងៃតែប៉ុណ្ណោះកូរ៉េខាងត្បូងគឺអាចបំផ្លាញបានទាំងស្រុងនូវរចនាសម្ព័ន្ធយោធារបស់ប្រទេសកូរ៉េខាងជើងជាពិសេសគឺប្រព័ន្ធដឹកជញ្ជូនតែម្ដងអញ្ចឹងវាមិនអាចទៅរួចនោះទេដែលប្រទេសកូរ៉េខាងជើងអាចវាប្រហារមកលើប្រទេសកូរ៉េខាងត្បូងតាមផ្លូវទឹកបានដោយជោគជ័យហើយច្បាស់ណាស់កូរ៉េខាងត្បូងអាចនឹងឈ្នះនៅហោះសង្គ្រាមនេះក៏ប៉ុន្តែកូរ៉េខាងត្បូងក៏មានការខូចខាតយ៉ាងធ្ងន់ធ្ងរផងដែរមកដល់ចំណុចក្តៅថ្មីមួយទៀតមានសំណួរមួយបានចោទសួរថាតើលោកគឹមចឹងអ៊ុនអាចប្រើប្រាស់អាវុធនុយក្លេអ៊ែរដើម្បីយកឈ្នះក្នុងសង្គ្រាមនេះទេចម្លើយគឺពិបាកក្នុងការប៉ាន់ស្មានណាស់ថាលោកគឹមចឹងអ៊ុនអាចប្រើប្រាស់វានៅក្នុងសង្គ្រាមឬក៏អត់បើយោងទៅតាមនិព្វភាកគ្រប់ទិសទីគេអាចនិយាយបានថាលោកគឹមចឹងអ៊ុនក៏មិនចង់ប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមប៉ុន្មានដែរលុះត្រាតែក្រុមគូសាររបស់លោកដើរមកដល់ចំណុចចុងក្រោយទើបលោកអាចប្រើប្រាស់អាវុធដ៏សាហាវមួយនេះដើម្បីបញ្ចប់ជីវិតបើយោងតាមការប៉ាន់ស្មានផ្សេងៗបានបង្ហាញថាកូរ៉េខាងជើងអាចមានក្បាលក្របនុយក្លេអ៊ែរចន្លោះពី40ទៅ90គ្រាប់ហើយលោកគឹមចឹងអ៊ុនកំពុងតែស្វិតស្វែងក្នុងការផលិតបន្ថែមចន្លោះពី100ទៅ300គ្រាប់នៅក្នុងរយៈពេលវែងរ៉ែនបានធ្វើការប៉ាន់ប្រមាណថាការវាយប្រហារលើតំបន់សេអ៊ូលជាមួយនឹងគ្រាប់បែកដ៏មានឥទ្ធិពលមួយរបស់កូរ៉េខាងជើងអាចបណ្តាលឲ្យមនុស្សស្លាប់ប្រហែលជា400,000នាក់និងមានមនុស្ស 1.5 លាននាក់រងរបួសកូរ៉េខាងជើងក៏អាចវាយប្រហារប្រឆាំងជាមួយនឹងជប៉ុនដែលជាសហភាពនិមិត្តរបស់អាមេរិកក៏ដូចជាកំទេចនៅមូលដ្ឋានកងទ័ពរបស់អាមេរិកដែលនៅលើកោះក្វមនិងមូលដ្ឋានកងទ័ពផ្សេងៗទៀតដែលនៅក្បែរៗនោះផងដែរតែបើកូរ៉េខាងជើងហ៊ានតែប្រើអាវុធនុយក្លេអ៊ែរនេះមែនកូរ៉េខាងជើងក៏មិនរួចខ្លួនដែរអាមេរិកនឹងឆ្លើយតបមកវិញដោយគ្មានលក្ខខណ្ឌនៅមានរឿងដ៏សំខាន់ចុងក្រោយមួយទៀតដែលយើងមិនអាចរំលងបានគឺអ្នកជិតខាងរបស់ប្រទេសកូរ៉េខាងជើងនិយាយចំគឺប្រទេសចិន
ដូចដែលយើងបានដឹងរួចមកហើយថាប្រទេសចិននិងប្រទេសកូរ៉េខាងជើងគឺជាសពនមិត្តជាមួយគ្នាយ៉ាងស្និទ្ធស្នាលហើយក៏ធ្លាប់ជួយគ្នារួចម្ដងមកហើយនៅក្នុងអំឡុងសង្គ្រាមត្រជាក់តែនាពេលបច្ចុប្បន្ននេះឥទ្ធិពលរបស់ចិនមកលើប្រទេសកូរ៉េខាងជើងគឺនៅមានកម្រិតខ្លាំងជាក់ស្ដែងការពីរាជការរបស់ដូណាល់ត្រាំទីក្រុងប៉េកាំងក៏បានចូលរួមសហការជាមួយនឹងសហរដ្ឋអាមេរិកដើម្បីជាការថ្កោលទោសទៅលើការអភិវឌ្ឍក្របីនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងតែយ៉ាងណាចិនគឺមិនអាចផ្លាស់ប្ដូរអាកប្បកិរិយារបស់លោកគឹមជុងបាននោះទេបើនិយាយទៅទំនាក់ទំនងរវាងចិននិងកូរ៉េខាងជើងឯនេះគឺមិនសូវជាល្អដូចមុនទេដោយសារតែអាកប្បកិរិយារបស់លោកគឹមជុងនឹងគឺចេះតែដើរបង្កចំនួនចំណែកឯរុស្ស៊ីវិញក៏យើងពិបាកក្នុងការស្មានដែរព្រោះថានាពេលបច្ចុប្បន្ននេះរុស្ស៊ីកំពុងតែចាប់ដៃធ្វើសង្គ្រាមជាមួយនឹងអ៊ុយក្រែនហើយស្របពេលនេះដែរកូរ៉េខាងជើងក៏បានលក់នៅកំភ្លើងធំរាប់លានគ្រាប់ទៅឲ្យរុស្ស៊ីធ្វើសង្គ្រាមនៅក្នុងបញ្ហានេះវាបានធ្វើឲ្យអ្នកវិភាគបានលើកឡើងថាលោកគឹមជុងក៏មិនចង់ធ្វើសង្គ្រាមជាមួយប្រទេសជិតខាងដែរតែគាត់ចូលចិត្តដើរបំភ័យគេឯងគឺស្បើកផលិតដោយអ្នកជំនាញអាឡម៉ង់ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer តែយ៉ាងណាក៏ដោយបងប្អូនទាំងគ្នាប្រសិនបើមានសង្គ្រាមមែនច្បាស់ណាស់ភាគរយច្រើនកូរ៉េខាងត្បូងនឹងឈ្នះហេតុអីគឺដោយសារតែកូរ៉េខាងត្បូងមានគ្រឿងអាវុធទំនើបជាងវាជារឿងធម្មតាហើយបើកាលណាប្រទេសមួយមានសេដ្ឋកិច្ចល្អមានលុយច្រើនគ្រឿងអាវុធក៏ទំនើបហើយក៏ល្អច្រើនជាងដែរជាចុងក្រោយនេះខ្ញុំសូមបញ្ជាក់បន្តិចពាក្យពេចន៍នៅក្នុងវីដេអូមួយនេះគឺមិនមែនជាពាក្យពេចន៍របស់ខ្ញុំទេពោលគឺជាពាក្យពេចន៍របស់អ្នកវិភាគជំនាញពិភពលោកដែលពួកគេបានធ្វើការវិភាគប៉ាន់ស្មានហើយវាតម្លៃអូខេបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងជួបគ្នានៅវីដេអូក្រោយៗមួយទៀត